ឥឡូវនេះអ្នកស្រុកអ្នកភូមិខ្ញុំគាត់ឆ្ងល់ថាខ្ញុំរកស៊ីអីឯកូនមានបានលឿនម៉េះចាមកពេញអត់តាន់បាន2ឆ្នាំមានផ្ទះវីឡាទូចមួយមួយបំនៅអញ្ចឹងណាចាហើយយាយផលនេះចាគូគាត់អ្នកនៅចិត្តភូមិខ្ញុំអញ្ចឹងហើយគាត់ឆ្ងល់គេសួរគាត់ច្រើនពេកអញ្ចឹងហើយក៏គាត់ជិះម៉ូតូមកពេញចាដើម្បីអីមកសួរខ្ញុំផ្ទាល់ចង់ដឹងថារឿងហ្នឹងមែនអត់ឥឡូវយាយផលនិយាយមក វាឆ្ងល់បែរដល់ពេលអញ្ចឹងសុខចិត្តថាចោលការងារឡើងមកមើលម្ដងមើលវាមើលទៅតាមទៅតុកក្នុងខាង មកលេងកូនផងហើយ មកលេងកូនតែអត់បានទៅដល់កូនទេសុខចិត្តចូលមកនឹងសិន ចូលមកនឹងសិន ចូលមកនឹងសិនចង់ដឹងក្តីពិតអីអត់ណា ចាហើយឥឡូវអឺមិនពេលឃើញផ្ទះខ្ញុំអញ្ចឹងទៅមានអារម្មណ៍មិនដែរយាយ ជួយជាក់ពិតប្រកបមែនថាដូចជាថាក្តីប្រាថ្នារបស់ក្មួយបានដូចចិត្តមែនណាអត់ ចាទៅគេសួរថាសំដែងយើងគិតថាមិនមែនស្រួលណា យើងជឿតាមគេដែរគេនិយាយមកយើងថាប្រហែលដូចជាសំដែងដែរតែខ្ញុំចង់ដឹងខ្ញុំមកផ្ទាល់ណាមកផ្ទាល់បានដូចចិត្តមែនឃើញដូចចិត្តហើយឃើញស្កំស្កៃរបស់គេ មែនគេផ្ដាំទៅពួកគាត់អត់ អើចង់ផ្ដាំទៅបងប្អូនដែរថាការឆ្ងល់របស់បងប្អូនជួនកាលការស្មាននឹងការនិយាយការមិនពិតអីទាំងអស់ហ្នឹងអាហ្នឹងយើធ្វើម៉េចជាការ ការពិតមែន ការពិតមែនណាខ្ញុំមកដល់ផ្ទាល់ហើយខ្ញុំបានឃើញច្បាស់ហើយណាបង ចង់ ប្អូន និយាយទៅខ្លាំងឲ្យតែលឺដាក់គេជួយយ៉ាងហ្នឹងមកគេចឹងហ្មងមែន មិនតែនេះទេនេះចង់និយាយថាមកលេងកូនហើយអឺ ចូលមកមើល ក្ មកទៅ មួយធ្លាប់នៅក្បែរខាងចិត្តខាងពីដើមមកក្មួយខ្សត់ក្មួយអត់ក្មួយពិបាកដល់ពេលអញ្ចឹងក្មួយបានឡើងមករកស៊ីជួបមុខរបរមួយដែលក្មួយ ចា មានផ្ទុះនឹងការមុខរបរទៅក្មួយក៏មានការរកស៊ីជោគជ័យទៅក៏ក្មួយបាន ដឹងអត់យាយ មុខ មុខ របរ របរហ្នឹងធ្លាប់ដឹងកន្លងមកមានលក់តែចហិតហេងកដោ ហ្នឹងហើយនិយាយទៅគាត់ដឹកពីខ្ញុំច្បាស់ហ្មងបងប្អូនទាំងអស់គ្នា អីតាបើថាខ្ញុំដេកអាហ្នឹងខ្ញុំឆ្ងល់ខ្ញុំ ហ្នឹងហើយ ខ្ញុំដើរទីខ្ញុំឆ្ងល់ទៀត ចានិយាយទៅនេះបងប្អូនទាំងអស់គ្នាចាក្តីសម័យខ្ញុំគឺយូរហើយពេលដែលមានផ្ទះចង់ទិញគ្រឿងផ្ទះចាហត់ខ្លាំងណាស់ ហត់និយាយទៅកូនឃើញក៏ជួយមកធ្វើការខាងហ្នឹងដែរណា ខ្ញុំឲ្យតែបោហ៊ូគាត់ឆ្ងល់ហើយ ចា ឆ្ងល់ណាស់មិនមើលនិយាយបន្តិចមើល និយាយទៅអត់មានបានឆ្ងល់អីទេគ្រាន់ថាអញ្ចេះមនុស្សអឺបើសិនជាមកមកក្នុងពេលមួយឆ្នាំហ្នឹងសុកសុកវាទិញផ្ទះហ្មងអាហ្នឹងចាំឆ្ងល់ប៉ុន្តែបងប្អូនទាំងអស់គ្នាតែងតែឃើញសកម្មភាពគាត់ទៅលក់តាមខេត្តរាល់ថ្ងៃថ្ងៃណាក៏លក់ថ្ងៃណាក៏លក់ថ្ងៃណាក៏លក់បងប្អូនគិតទៅមួយថ្ងៃឧទាហរណ៍ថាគេលក់បានមួយថ្ងៃ4លាន5លានបងគុណមើលមើល365ថ្ងៃបងយកលុយយកមកគុណមើលតើបានប្រហែលបងគិតមើលកន្លែងហ្នឹងណាបើនៅស្ងាត់ស្ងាត់សុកសុកពូផ្ទះប៉ុណ្ណានៃមានឡានមានអីអាហ្នឹងចាំឆ្ងល់ការពិតវាអត់មានអីត្រូវឆ្ងល់ទេជីវភាពគ្នាលក់រាល់ថ្ងៃគ្នាប្រម៉ូទផងមួយខែ3 4 5000បន្ថែមទៀតមនុស្សគេចេះទុកចេះដាក់បើពីរអ្នកវាអត់ចេះទុកចេះដាក់ក៏គ្មានបានផ្ទះមានផ្ទះមានឡានប៉ុណ្្នឹងដែរអញ្ចឹងឈប់ឆ្ងល់កុំឆ្ងល់នឹងជីវិតគេឆ្ងល់នឹងជីវិតខ្លួនឯងកើមានក ុំឲ្យដូចយាយគាត់គាត់ឆ្ងល់ណាជី មកឆ្ងល់នឹងចំណាយជីវិតគេទៅចង់ដឹងថាក្មួយបានជោគជ័យហ្នឹងខ្ញុំនឹងជួយរំភើបណា បាទ ចារំភើប ព្រោះណា ចេះអត់សួរអស់ចម្ងល់ សួរអស់ចម្ងល់ ទៅស្រុកភាគច្រើនអ្នកភូមិគាត់ គេ គេសួ សួរ រគាត់ ណាហើយ សួរមែនអត់យ៉ាត់ពលឹកខ្លួនឯង សួរមែនណាគេសួរនឹងមានប្រាក់ខ្លះបំណងសួរដោយថា ល្អទៅ ទៅទៅអ្នកខ្លះសួរបំណងជូនពរទៅអ្នកខ្លះសួរថាគេយើងគេធ្វើឈួតធ្វើជឿអញ្ចឹងទៅណាគេថាយើងធ្វើឈួតធ្វើ សួ ជឿអ រនឹង ញ្ចឹង មាន ទៅ សួរអក្រក់សួរល្អចា ខ្ញុំក៏មិនអស់ចិត្តសំបីតកូនខ្ញុំក៏និយាយប្រាប់ដែរតែខ្ញុំអត់ជឿស ឥឡូវនេះអញ្ចឹងនេះបងប្អូនបើចង់ឆ្ងល់ជិះមកដូចយាយផលអញ្ចឹងពីកំពង់ចាមមក និយាយទៅគាត់ជិះមកពីកំពង់ចាមចាជិះម៉ូតូមកពីកំពង់ចាមមកដល់ពេញចាដើម្បីសួរចំនួរចាគាត់ឆ្ងល់ខ្លាំងពេក ហ្នឹងហើយ តែលើបាត់ឆ្ងល់ណា គេបាត់ឆ្ងល់ថាពីដំបូងមកជឿដែរប៉ុន្តែគាត់ថាទៅវិញបើសិនជាអ្នកស្រុកគេសួរថាខ្ញុំទៅឃើញពិតហើយ អូ ពិតហើយ អានេះក៏មានធីមគាត់ណានេះមេម្ដាញត្រូវមកសើបឲ្យច្បាស់ទៅយកទៅចែកចាយ តែបណ្ដាញផ្ទៃក្នុងអីគេគ្រាន់ថានេះ អរគុណច្រើននិយាយលេងទេអរគុណជូនពរពុកម៉ែបងប្អូនដែលគាត់តាមដានខ្ញុំហ្នឹងជូនពរឲ្យរកស៊ីមានបានទាំងអស់គ្នា ចាបងប្អូនទាំងអស់គ្នាចាម៉ាក់ម៉ាក់ខាងនេះគឺ5ខែហើយឲ្យតែពេលឃើញ fiber ម្ដងម្ដងបងប្អូនទាំងអស់គ្នានិយាយពីថាចង់ញ៉ាំចង់ផឹកណាស់បងប្អូនទាំងអស់គ្នាព្រោះដោយសារអីចាគឺចង់បានរៀងស្អាតឡើងមកវិញប៉ុន្តែស្ដាយមែនតើបងប្អូនដោយសារឥឡូវនេះគឺទម្ងន់4ខែអញ្ចឹងគឺអត់ទាន់ញ៉ាំបានទេបងប្អូនទាំងអស់គ្នាតតែខ្ញុំសម្រាលហើយបើអាចញ៉ាំជាមួយនឹងចា fiber បបងយូពីនបានបងប្អូនទាំងអស់គ្នាចាខ្ញុំនិយាយមែនណាការកណ្ដាលអូនរាជបងប្អូនទាំងអស់គ្នាចាអឺពេលដែលខ្ញុំផ្ដាច់ដោះកូនភ្លាមហេតុតែចង់បានរៀងស្អាតណាបងប្អូនទាំងគ្នាចាគឺប្រើជាមួយនឹងចា fiber បបងយូពីនបងប្អូនទាំងគ្នាហើយចំពោះ fiber នេះផងដែរបងប្អូនទាំងគ្នាចាគឺស្រក់ប៉ិតប៉ិតបងប្អូនទាំងគ្នាហើយចំពោះក្លិនគឺក្អូបហើយចាស្រួលញ៉ាំខ្លាំងមែនតើបងប្អូនទាំងគ្នាបងប្អូនដែលគាត់កាំងគីឡូចង់បានរៀងស្អាតលឿនណាបងប្អូនញ៉ាំទៅនិយាយមែនធាត់ដោយសារចាញ៉ាំច្រើនធាត់ដោយសារឡើងក្បាលពោះឡើងខ្លាញ់បងបងញ៉ាំទៅគឺល្អខ្លាំងមែនតើបងខ្ញុំចង់ញ៉ាំខ្លាំងតែគ្រាន់ថាឥឡូវនេះគឺខ្ញុំទងន់អញ្ចឹងខ្ញុំអត់ទាន់ញ៉ាំបានទេចាំមើលពេលដែលខ្ញុំសម្រាប់ហើយគឺខ្ញុំញ៉ាំតឲ្យបងប្អូនចារាល់ថ្ងៃនេះឃើញប្តីញ៉ាំគឺចង់ឡើងញ័រហ្មងព្រោះដោយសារអីគឺក្លិនឈ្ងុយស្រួលញ៉ាំហើយបានរៀងស្អាតមកវិញលឿនទៀត ហើយបន្ទាប់មកបងប្អូនទាំងគ្នាគឺខ្ញុំអត់ភ្លេចទេជាមួយនឹងចាលេភ្លើងលីអូណាបងប្អូនទាំងគ្នាចាខ្ញុំបញ្ជាក់អាលេភ្លើងនេះផងដែរគឺល្អប្រើខ្លាំងមែនតើសម្រាប់ម៉ាក់ម៉ាក់ដែលគាត់សម្រាប់ថ្មីថ្មោងក៏អាចប្រើប្រាស់បានដែរហើយសំខាន់ណាកូនបបៅដោះក៏អាចប្រើបានដែរគឺអត់មានប៉ះពាល់ដល់កូនទេបងប្អូនទាំងគ្នាចាតានីឲ្យហ្មងហើយហត់កន្លែងណាគឺស្រកកន្លែងហ្នឹងចំពោះលេភ្លើងលីអូណាផងដែរបងប្អូនទាំងគ្នាចាគឺជួយដុតខ្លាញ់យើងបានល្អបើមិនថាបងប្អូនខ្លាញ់ក្បាលពោះឬមួយក៏មានបឿកបឿដៃអីទេបងប្អូនហត់ទៅហើយចំពោះ fiber ហើយនឹងលេភ្លើងលីអូណាបងប្អូនដឹងមិនអត់ចាគឺ2 in 1បងប្អូនទាំងគ្នាព្រោះដោយសារអីចាប្រើបានទាំងប្រុសប្រើបានទាំងស្រីរាល់ថ្ងៃនេះគឺខ្ញុំប្រើពីអ្នកប្តីខ្ញុំបងប្អូនទាំងគ្នាចាព្រោះដោយសារអីបងប្អូនទាំងគ្នាចាបុរសក៏ប្រើបានចានារីក៏ប្រើបានដែរបងប្អូនទាំងគ្នាអញ្ចឹងហើយគឺ2 in 1បងប្អូនទាំងគ្នាចាអញ្ចឹងសម្រាប់បងបងដែលចង់បានចារៀងស្អាតលឿនណាបងប្អូនអាចញ៉ាំជាឈុតនេះបានទៅគឺស្រក់គីឡូលឿនសាហាវបងប្អូនទាំងគ្នាចាហើយញ៉ាំទៅធានាឲ្យមកគឺអត់មានប៉ះពាល់ដល់សុខភាពទេ។